នេះអ្នកជំនាញចិត្តវិទ្យាគ្រប់សុំបន្តមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិមួយទៀតដែលពាក់ព័ន្ធទៅនឹងក្រមជំនាញ FDA របស់សហរដ្ឋអាមេរិកបានប្រកាសគាំទ្រឲ្យអនុម័តវ៉ាក់សាំងជំងឺកូវីដ -19 សម្រាប់ចាក់ឲកុមារដែលមានអាយុចាប់ពី5ឆ្នាំដល់11ឆ្នាំនេះបយងតាមការផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី27ខែតុលាឆ្នាំ2021 ក្រមអ្នកជំនាញកាលពីថ្ងៃអង្គារសប្តាហ៍នេះបានបោះឆ្នោតគាំទ្រយ៉ាងពេញទំហឹងដើម្បីជំរុញឲ្យរដ្ឋបាលចំណីអាហារហៅថា FDA របស់សហរដ្ឋអាមេរិកធ្វើការអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ក្រុមហ៊ុន Pfizer BioNTech សម្រាប់ចាក់ឲ្យកុមារដែលមានអាយុចាប់ពី5ឆ្នាំដល់11ឆ្នាំនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី27ខែតុលាឆ្នាំ2021ប្រសិនបើរដ្ឋបាល FDA របស់សហរដ្ឋអាមេរិកអនុម័តឲ្យប្រើប្រាស់ sang Pfizer Biontech សម្រាប់ចាក់ឲ្យក្មេងៗនៅក្រុមអាយុនេះតាមអនុសាសន៍ខាងលើក្រុមពិគ្រោះរបស់មជ្ឈមណ្ឌលគ្រប់គ្រងនិងទប់ស្កាត់ជំងឺហៅកាត់ថា CDC អាមេរិកក៏នឹងជួបប្រជុំគ្នានៅសប្តាហ៍ក្រោយផងដែរដើម្បីសម្្រាច់ទៅលើការផ្ដល់អនុសាសន៍ពាក់ព័ន្ធនឹងរឿងដូចគ្នាប្រធាន CDC អាមេរិកនឹងជแนะធ្វើការសម្្រាច់ចិត្តជុំក្រោយគាត់បញ្ជាក់ផងដែរថានៅសហរដ្ឋអាមេរិកមានកុមារច្រើនជាង500,000អ្នកបានស្លាប់ដោយសារតែជំងឺ COVID-19 មកទល់នឹងឥឡូវនេះមានតែប្រទេសមួយចំនួនតូច ពលរដ្ឋរួមមានជនគុយបានិងអេមីរ៉ាតអារ៉ាប់រួមជាដើមដែលបានអនុម័តឲ្យប្រោរប្រាស់វ៉ាក់សាំងកូវីដ -19 ដើម្បីចាក់ឲកុមារនៅក្រមអាយុនេះនិងទឹកជើងនេះក្រុមហ៊ុន Pfizer BioNTech ទៅតែប្រកាសថាវ៉ាក់សាំងកូវីដ -19 របស់ពួកគេមានប្រសិទ្ធភាព90.7%នៅក្នុងការធ្វើតេស្តទៅលើក្មេងៗដែលមានអាយុចន្លោះពី5ទៅ11ឆ្នាំ